អប៉េ dari Madrid អស្នាយជាមួយអ็มប៉ាបេពេលនេះលីវើពូលចុញាយវិញម្ដងដើម្បីយកមកចំនួនតារាឆ្នើមរបស់ខ្លួនម្នាក់នេះតារាឆ្នើមក្រុម Paris Saint-Germain និងជាកោដៅរបស់ហងក្រុម Liverpool គឺកីឡាករ Kylian Mbappé ត្រូវបានគារកថាកំពុងស្វែងរកប្រាក់ឈ្នួលប្រចាំឆ្នាំរហូតដល់35លានអឺរ៉ូនិងប្រាក់100លានអឺរ៉ូបន្ថែមទៀតបន្ទាប់ពីកិច្ចសន្យាបច្ចុប្បន្នរបស់គេត្រូវផុតកំណត់នៅឆ្នាំ2024ជាមួយ PSG ខណៈដំណឹងនេះកើតឡើងចំពេលពាក្យចចាមអារ៉ាមលើកឡើងថារៀលម៉ាដ្រីនតែងតែតាមញャញញងកីឡាករសញ្ជាតិប អ្នកខាយកមើលទឹកដីសេនទីអាហ្គោហើយជាលទ្ធផលក្រុមយកនៅព្រីមលីកកំពុងនាំមុខគេក្នុងការចូលស្ដីដណ្ដឹងម្ចាស់ជើងឯក World Cup 2018នេះមកយកទៅតាមសារបរមីនដាមីរដែលការបកខ្លាំងនោះសម្រាប់លីវើពូលត្រូវបានគេជឿជាក់ថាអាចនឹងយកអ็มបាបេមករួមក្រុមនេះរដូវកដាក្រោយទោះបីជាយ៉ាងណាក៏ដោយរបាយការណ៍ពី Sport Mid នេះបានឲ្យដឹងថាហងក្រហមតំណែងជីវមិនផ្ដាល់ឲ្យខ្សែប្រយុទ្ធវិញ24ឆ្នាំនៅចំនួនទឹកប្រាក់ដែលគាត់ចង់បាននោះទេមិនទាំងទៅទឹកដីអេនហ្វៀគឺជាក ក្រុមតែមានមូលដ្ឋាននៅទីក្រុងម៉ូសេសាយតាលីវើភូយកកីឡាករឃីលៀនអ็มប៉េមកជំនួញមហាម៉ាត់សាឡានៅអែនហ្វីលឃីលៀនអ็มប៉េអាចនឹងខ្លាចជាទូឯងនៅអែនហ្វីលជំនួញដំណែងរបស់កីឡាករមហាម៉ាត់សាឡាស្របពេលដែលកីឡាករសញ្ជាតិអេស៊ីបខាងលើកំពុងតែមានដំណឹងក្នុងការផ្លាស់ទៅកាន់ប្រទេសអារ៉ាប៊ីសាអូឌីតគូបញ្ជាក់ផងថាការពីរដូវក្តៅខាងមុខទៅក្លឹបអាលអ៊ីតេហេតដែលមានកីឡាករការីមបេនស៊ីម៉ានៅទីនោះបានបានសំណើលើកីឡាករសាឡាម្ដងហើយដែលមានដំណ័យរហូតដល់ទៅ150លានផោនតែមិនបានសម្រេចយ៉ាងណាមិញនេះរដូវរងាក្នុងខែមករាខាងមុខ កិត្តិយសរំពឹងថានឹងអាចឆក់ប َيْ ដងសាឡាទៅអារ៉ាប៊ីសាអូឌីតបានសាឡាបានចូលរួមជាមួយលីវើពូលកាលពីឆ្នាំ2017ពី Roma ក្នុងតម្លៃខ្លួន42លានអឺរ៉ូចាប់តាំងពីពេលនោះមកក៏បានស៊ុតបញ្ចូលទីបាន198គ្រាប់និងបញ្ជូនបាល់បាន83ដងពីការបង្ហាញខ្លួន322លើកគណៈដែលរូបគេបានឈ្នះពានរង្វាន់ প্রিম ៀលីកម្ដងនិង UEFA Champions League ម្ដងអរគុណបងប្អូនសម្រាប់ការតាមដានប្រមិរិះកីឡារបស់អ្នកខ្ញុំអេដវីនណាពីក្រុមការងារក្រៅ Sport ជុកគ្នាក្នុងវីដេអូក្រៅៗទៀតសម្រាប់បងប្អូនដែលចង់ជួឈ្ពោះជាមួយ FIFA 212ហើយតាមដានដំណឹងតាម Telegram ពីខ្ញុំបាន